លើដឹកខ្លួនតែហើយចាំបងមកចាំបងទៅឯងអត់ទេបងអត់មានទេមកគេមកបានសម្បត្តិភាពបានព្រៃមិនគាត់បានផ្ទះមួយសម្បត្តិភាពខ្ញុំឲ្យបានអាចនឹងមានរូបមកលោជិននឹងហើយឥឡូវគួយនឹងសិនប្រហែលនេះប្រហែលនេះណាប្រហែលនេះអោកាត់ជូតអីទៅបងកាត់មួយជួយបងបាទចំណុចជួយផ្នែកចរាចរណ៍នេះដែរគឺស្ថិតនៅបណ្ដោយផ្លូវព្រះរាមបាទបែរនឹងបាទសួរក្រាប់ដីយកតតែម្ដងไปไม่แล้วก็มากระทรวงมาเป้ในนั้นก็คือมาเป้ส่วนจะมุ้ยครอบนี้ก็คือมาจะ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 បាទឥឡូវនេះគឺបងសុផាគាត់ទៅឲ្យបាទបន្តតែគាត់ថាឥឡូវទេទៅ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 បាទតើហេតុការណ៍នេះវាកើតឡើងតាមរយផ្លូវព្រះរាជាបាទតែស្ថិតនៅស្រីដាត់បើចាក់អីវិញមកទៅសូមមេត្តាបងៗដល់ទៅទៀតបងក្នុងយ៉ាងសាមញ្ញទៅទៀតបាទយ៉ាងស្ដាយបាទបាទឥឡូវអត់ទេឲ្យគាត់យកថៃមកបាទបងបាទប្រិមត្តគឺនៅមុខនឹងអតាតាយមេឃ281ហ្នឹងបាទម្ដុំជួងមកផ្ទៃយើងនេះបាទតែគាត់អត់ទេបាទសម្រាប់នេះទឹកធៀបរួមបានកានៅគូណាក់យាចោអារ៉ូម៉ាភីស្អីមួយគ្រឿងបុកឲ្យយ៉ាងពេញលំហឹងបាទទៅឲ្យអីណាអាកាឡាណាស់ចូលតាមេចង់តាឲ្យទៅផាក់លើនេះមួយទៅផាក់ពីទៅហើយគាត់យឺមកយើងអត់ដឹងថាកាត់ទលីបរស័កឬស្ខាត់អីទេព្រោះទួយសមត្ថកិច្ចដូចជាមិនមែនសមត្ថកិច្ចបងទលីបរស័កទេវិមិត្តបាទពូហ្នឹងកាត់តែយើងបងបងបាយលីបរស័កអាមិនមកដែរការនេះគឺកាត់ឡើងតាមមកដោយផ្លូវព្រះនរោត្តមថាមុខនឹងក្រសួងអាមុខម្ដុំនឹងក្រសួងអាកៃយើងហ្នឹងបាទមុខនឹងថាគាតៃមេបាទដែរស្ថិតក្នុងសង្កាត់ទលីបរស័ក
ខណ្ឌចំការមនរាជធានីភ្នំពេញបាទអាចារ្យនៃរថម៉ូតូម៉ាក 2CX មកគ្រឿងបាទពណ៌ខ្មៅបាទបុកបាទរថយន្តម៉ាស្ដាយ៉ាងពេញលំហឹងតែម្ដងបដាឡើយរងរបួសប្រិមិត្តងុនបាទបុកចំកង ទៅទៅរៀបចំពេលនឹងតិចបងទៅគាត់
ាប់ពេលទៅបាទឥឡូវត្រូវបានបងសាច់សាច់ញាតិបងប្អូនមកគាត់បានមកដល់ទីតាំងកន្លែងកើតហេតុហើយបាទដឹកជនរងគ្រោះយកទៅមន្ទីរពេទ្យតើបងឯកមានជ័យព្រមិតបាទដែររថយន្តសង្គ្រោះបន្ទាន់របស់ទីពេទ្យផងហាក់បាទគាត់ដឹកយកទៅមន្ទីរពេទ្យបងឯកមានជ័យយើងនេះទេបាទបាទប្រិមត្តនេះដែរជាករណីរថយន្ត Mazda CX-3 Sky XQ មកគ្រឿងពណ៌រៀងកម្ៅទឹកបិចកម្ៅបរិវេណស្លាកលេខភ្នំពេញ PRQ 373និង3031បាទគឺបានបត់ឆ្លងផ្លូវបាទក៏ត្រូវម៉ូតូមក2 CX មកគ្រឿងបុកបដាលឲ្យបរិសម្នាក់រងរបួសធ្ងន់ត្រូវបញ្ជូនទៅកម្មវិធីពេទ្យរបស់ឯកមានជ័យបាទដែរទីតាំងកន្លែងកើតហេតុនេះគឺនៅតាមបណ្ដោយផ្លូវព្រះនរោត្តមស្ថិតក្នុងសង្កាត់ទលេបាសាក់ខណ្ឌកាមនរីជុំពេញប្រិមិត្តបាទឯនេះគឺជាម៉ូតូរបស់ជំនួសគ្រូបាទដែលពាក់ស្លាកលេខពីកណ្ដាល 1W31.75 បាទម៉ូតូម៉ាក PSX ប្រិមិត្តបាទពណ៌ខ្មៅបាទស៊េរីឆ្នាំ2015 1.17 ហ្នឹងឯងប្រិមិត្តបាទបាទរោងការខូចខាងផ្នែកខាងមុខនៃម៉ូតូខ្លាំងណាស់បាទយ៉ាងណាមិញជំនួសគ្រូទៅបានបញ្ជូននៅកម្មវិធីពេទ្យហើយហើយបាទខាងភីទាំងសងខាងកំពុងសកាដោះស្រាយគ្នាហើយខាងភីម៉ូតូសងខាងហ្នឹងបាទយកដឹងថាខាងខាងណាសងទេបាទដូច្នេះគាត់បើសិនជាខាងភីណាខាងណាមួយមានសំណងបាទនឹងត្រូវបញ្ចប់រឿងនៅកន្លែងការថែបើសិនជាភីទាំងសងខាងមិនមានសំណងទេបាទនឹងត្រូវជូនតទៅអធិការដ្ឋាននគរបាលខណ្ឌចំការមុនដើម្បីរងចាំដោះស្រាយទៅតាមទិសច្បាប់ផងដែរប្រិមិត្តបាទហេតុការណ៍នេះគឺការឡើងតាមបណ្ដោយផ្លូវព្រះរោដំកាត់ទលាវសាខានការមុនរាជធានីភ្នំពេញបាទយើងក៏សូមបិទបញ្ចប់ការឡាយតាមដំណឹងដែរបាយព័ត៌មានលម្អិតបន្ថែមក្រុមងារការងារអាចជួយបន្តទៀតទៅលើ page និង website របស់ Fox News Media ព័ត៌មានរបស់ខ្ញុំបានដែរសូមអរគុណសូមជម្រាបលា